នេះលោកគ្រូមានស្អីច្រើនមែននៅតុហ្នឹងបាទតើអ្នកគ្រូអាចទេឈ្មោះវាបានទេបើឲ្យខ្ញុំមើលអញ្ចឹងមើលខ្ញុំអត់ដឹងថានៅក្នុងដបមួយមួយហ្នឹងមានតែអីទេបាទបើអ្នកគ្រូមិនដឹងទេអ្នកគ្រូអាចមើលទៅខាងនោះបាទចា៎ឲ្យទេមើលថាតើវាមានឈ្មោះអីខ្លះបើតាមខ្ញុំមើលអាសំប្រាក់នៅខាងនេះហើយនឹងរបស់នៅលើនេះហ្នឹងខ្ញុំអាចស្គាល់បានដំបូងគេគឺទឹកសរោពួកអីពណ៌របស់វាដូចគ្នានេះបាទចា៎បន្តមកទៀតខ្ញុំគិតថាដបមួយនេះគឺដាក់ប្រេងឆាពួកអីពណ៌វាពណ៌លឿងដូចគ្នាប៉ុន្តែ3ផ្សេងទៀតហ្នឹងគឺខ្ញុំអត់ស្គាល់ទេបាទអញ្ចឹង3ផ្សេងទៀតគឺខ្ញុំប្រាប់ចុះណាចានេះគឺជាសាប៊ូលាងដៃបាទចំណែកនេះវិញបាទអ្នកគ្រូអាចហាត់ក្លិនបានអត់អីអត់ពុលទេអូអាហ្នឹងខ្ញុំស្គាល់ហើយបើហាត់អញ្ចឹងទៅអាហ្នឹងក៏ប៉ុន្តែគឺជាអកលប៉ុន្តែហេតុអីបានជាពណ៌វាទៅជាផ្កាឈូកស្រស់ញ៉ឹងហូបាទគឺខ្ញុំដាក់ពណ៌វាដើម្បីងាយស្រួលមើលបាទមើលបានច្បាស់បាទចានេះក៏អាចហាត់បានដែរអ្នកគ្រូសាហាត់មើលអាចហាត់បានដែរអានេះអត់មានធំក្លិនអីផងហូបាទអត់ធំក្លិនគឺទឹកបាទចាទឹកចុះលោកគ្រូដាក់អីគេມັນទៅជាពណ៌បៃតងអញ្ចឹងបាទគឺខ្ញុំដាក់លក្ខនេះគឺលក្ខពណ៌បៃតងបាទដើម្បីឲ្យមានពណ៌ដើម្បីស្រួលមើលបាទចុះនៅសល់ចុងក្រោយគេពណ៌សហ្នឹងស្អីគេគ្រូអានេះហើយហើយផ្លេចបាទអានេះគឺសាប៊ូលាងដៃចាចុះលោកគ្រូយកសម្ភារៈច្រើនមកបែបហ្នឹងលោកគ្រូគិតនឹងធ្វើអីថ្ងៃហ្នឹងបាទគឺខ្ញុំចង់ធ្វើជាអន្តនុបាទអ្នកគ្រូធ្លាប់ឃើញហើយអន្តនុតែនៅលើមេឃនោះបាទប៉ុន្តែពេលនេះគឺខ្ញុំចង់ថាធ្វើអន្តនុនៅក្នុងកែវវិញចាចុះលោកគ្រូអន្តនុលោកគ្រូធ្វើក្នុងកែវធ្វើយ៉ាងម៉េចលោកគ្រូអាចបង្ហាញខ្ញុំបានទេបាទខ្ញុំប្រាប់ពីរបៀបធ្វើឲ្យអ្នកគ្រូបានហើយអ្នកគ្រូជាអ្នកធ្វើបាទចាអញ្ចឹងសូមអញ្ជើញបាទបាទគឺមុនដំបូងគឺយើងចាក់ទឹកសរោចូលទៅក្នុងកែវបាទប៉ុន្តែចាក់ប្រមោយទឹកសរោប៉ះទៅនឹងគៀងកែវផ្នែកខាងលើបាទឲ្យមកខាងក្រោមបាទចាដល់យកចង្កឹះនេះបាទដើម្បីជួយបង្ហូរវាដាក់ចេះមកបាទចាបន្តមកទៀតគឺយើងចាក់ទឹកសាប៊ូបាទទឹកសាប៊ូហ្នឹងយើងចាក់ចូលទៅដាក់ចង្កឹះហ្នឹងឲ្យមកខាងលើទឹកសរោបាទតោះទៀតគឺយើងចាក់ទឹកបាទចាក់ទឹកហ្នឹងគឺចាក់ដូចគ្នាអញ្ចឹងប៉ុន្តែចាក់សំសំបាទនោះឲ្យទឹកហើយនឹងសាប៊ូវាអាចរលាយចូលគ្នាបានចាតោះទៀតគឺចាក់ប្រេងឆាបាទប្រេងឆាចាក់សំសំដូចគ្នាបាទបង្ហូររត់ទៅខិតលើចុងក្រោយគឺចាក់អកលចូលដូចគ្នាអញ្ចឹងដល់បង្ហូរដូចគ្នាគឺចាប់ដើមពីឆ្វេងមកស្ដាំចាបាទអញ្ចឹងអ្នកគ្រូសាធ្វើមើលតើបានលទ្ធផលយ៉ាងណាអញ្ចឹងមិញមុនដំបូងលោកគ្រូថាឲ្យចាក់វាប៉ុន្តែយើងប្រើនេះដើម្បីវាហូរទៅដល់ក្រោមហើយអត់ប្រឡាក់កៅអញ្ចឹងឯងលោកគ្រូបាទកុំឲ្យដល់ចាំងកុំឲ្យដល់បាទតោះមកទៀតគឺទឹកសាប៊ូប
ទឹកដល់ញ៉ាំនេះដល់សំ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 ដល់ដល់ឡើយបានជប់ដូរកន្លែងហ្នឹងទៅខាងនោះវិញបានមកហើយមកទៀតអូបានហើយអ្នកគ្រូតែបានអន្តនុយ៉ាងស្អាតនៅក្នុងកៅណាដែលមាន5ពណ៌បាទប៉ុន្តែមិនបានពណ៌មួយមួយនៅពេលដែលខ្ញុំចាក់ទៅមិនបានវាអត់រលាយចូលគ្នាអញ្ចឹងគ្រូបាទនេះគឺវាតកតងទៅនឹងដងសីតេរបស់រូបធាតុបាទចាបានសេចក្តីថារូបធាតុដែលមានដងសីតេតូចជាងគេគឺវាត្រូវនៅលើគេបាទ
អញ្ចឹងអ្នកគ្រូអាចប្រាប់បានទេថាតើបទអង្គធិរាវទាំងអស់ហ្នឹងតើអង្គធិរាវណាដែលមានដងសិតេតូចជាងគេអញ្ចឹងតាមរយៈការចាក់លីទៅហើយនឹងលោកគ្រូបានប្រាប់ខ្ញុំមិញថាគ្រូកធិរដែលមានដងសិតេតូចជាងគេគឺវានៅផ្នែកខាងលើអញ្ចឹងខាងលើគឺដែលខ្ញុំចាក់ចុងក្រោយគេគឺអកលបាទគឺអកលចា៎ចុះរូបធិរណាដែលនៅស្រាលជាងគេអរដែលនៅដែលមានដងសិតេធ្ងន់ជាងគេចាអញ្ចឹងបើតាមលទ្ធផលវិសោធន៍រូបធាតុដែលធ្ងន់ជាងគេគឺប្រកបជីវិតនៅផ្នែកខាងក្រោមអញ្ចឹងតាមការវិសោធន៍ហ្នឹងគឺតុកសេរ៉ូគឺជារូបធាតុដែលមានដងសិតេធំជាងគេបាទ